អនុញ្ញាតស្វាគមន៍ទស្សនិកជនជាបន្តមកកាន់កិច្ចសម្ភាសន៍នៅក្នុងកម្មវិធី CNC Frontline CNC ព័ត៌មានឈានមុខហើយនៅក្នុងវគ្គមុនគឺនាងខ្ញុំបានជំរាបជូនទៅកាន់ទស្សនិកជនហើយសម្រាប់ភ្ញៀវកិត្តិយសថ្ងៃនេះគឺមានការអញ្ជើញចូលរួមជាកិត្តិយសពីសំណាក់តារាកំ pl ែងប្រចាំស្ថានីយ៍ទូរទស្សន៍ CTN ដែលលោកគឺជាតារាកំ pl ែងមួយរូបដែលកំពុងតែមានឈ្មោះបោះសម្លេងប្រចាំក្រុម CTN ផងដែរហើយគាត់គឺជាតារាកំ pl ែងដែលមានអាយុក្មេងជាងគេនៅក្នុងក្រុម CTN ហើយប៉ុន្តែមុខគាត់រៀងចាស់បន្តិចចាចង់ដឹងថាតើជាអ្នកណាសូមអញ្ជើញទស្សនិកជនទស្សនាជាមួយនឹងនាងខ្ញុំចាជំរាបសួរចាអរគុណបងស្រីចានាងខ្ញុំនិយាយចាអត់ខឹងទេណោះបាទអរគុណបងបាញ់ឈឺចាពលវិជ្ជាការពិតចាចាស់មែនចាទស្សនិកជននេះគឺជានាយជើមដែលមានឈ្មោះនៅក្នុងឈ្មោះពិតគឺឈ្មោះសុកមេសាប៉ុន្តែបើសិនជាហៅគាត់សុកមេសាប្រហែលជាអត់សូវស្គាល់តែបើហៅនាយជើមប្រកាសជាស្គាល់ហើយចាកញ្ញារត់មិនដែរចាតែនាងខ្ញុំឮដូចគេអត់ហៅនាយជើមអញ្ចឹងទេចាគេហៅមិនជើមចាកាលមុនគេហៅអាមែនតែឥឡូវយើងរៀងធំហើយអញ្ចឹងគេហៅបដូរមកហៅនាយជើមវិញចាឥឡូវមុននឹងសម្ភាសជាមួយនឹងកម្មវិធីរបស់យើងមានអីនិយាយទៅកាន់ទស្សនិកជននេះចាបាទជាដំបូងខ្ញុំបាននិយាយសូមអរកាយនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនអ៊ំពូមីងលោកតាលោកយាយទាំងអស់តែកំពុងតែទស្សនាហើយនឹងគ្រប់គ្រងខ្ញុំបាទជារឿងរហូតមកធ្លាប់តែឃើញខ្ញុំបាទពីមុនឆ្នាំមុនចាហើយ3 4ឆ្នាំមុនទូចមុខអាក្រក់បាទឥឡូវពុកម៉ែបងប្អូនហើយជាភ្ញាក់ផ្អើលនៅពេលនេះស្អាតយ៉ាងនេះខ្ញុំស្អាតអញ្ចឹងបានថាពុកម៉ែបងប្អូនសឹងតែភ្ញាក់អូស្អាតយ៉ាងនេះចាកំពុងតែលងនឹងសម្រាប់ខ្លួនឯងហើយញ៉ារត់ចាឃើញថាមែននេះជើមកគាត់ដូចជាធំលឿនយើងឃើញរូបភាពប្រហែលជាប្រហែល3 4ឆ្នាំមុនឯងគាត់មើលទៅដូចជាកូនក្មេងទូចទេប៉ុន្តែឥឡូវគឺថាធំហើយចាស់ទៀតចាកញ្ញាវិជ្ជការមើលតែខ្សែកដឹងខ្សែកក៏ធំខ្សែកនេះយកតាំងមកពីបៃលិនមកបានឆ្ងាយចានេះជើជាដំបូងនេះខ្ញុំសូមឲ្យជួយជំរាបជូនទៅកាន់ទស្សនិកជនបន្តិចពីប្រវត្តិដំណើរដើមទងដំបូងដែលនេះជើបានចាប់ផ្ដើមចូលប្រឡូកនៅក្នុងវិស័យសិល្បៈជាពិសេសខាងផ្នែកជាតារាកំ pl ែងនេះចាយ៉ាងម៉េចដែរចាបាទឈប់មុននឹងប្រកបអាជីវកម្មធំដុំអីសិនមុនចូលកំ pl ែងធំដុំបងជំរាបពុកម៉ែបងប្អូនកម្មវិធីចង់និយាយមុខរបរខ្ញុំធំដុំជាងគេមុនដំបូងគឺលោកតគួនបាទលោកតគួននៅគុកសាំងអញ្ចឹងលោកមកហើយចេញពីនឹងមកដើរសុំមីងពូជ្រៀងអកដងចាបាទក្រុមតន្ត្រីអកដងក៏ដឹងទៅហូតកោះកុងហូតណាឆ្ងាយអញ្ចឹងទៅ3ថ្ងៃឯងបាន15,000អញ្ចឹងទៅចាបាទអែមអញ្ចឹងវត្តពីនឹងមកធ្លាប់បានប្រឡងចម្រៀងនៅទូទស្សន៍បានជាប់លេខ1បាទច្រៀងព្រោះទៀតហ្នឹងបាទដឹងមិនបងឯងមើលកម្មខ្ញុំច្រៀងជាប់លេខ1យកហ្មងអូកម្មតែละកាលហ្នឹងបាន30,000ចាហើយទឹកផ្លែឈើតប៊ូមានអីច្រើនទៀតចាប់ពីហ្នឹងមកចាក្រូចមីងអ៊ីតពូមីងខ្ញុំហ្នឹងគាត់ណែនាំឲ្យខ្ញុំទៅច្រៀងកម្មវិធីសម្ដែងតាមភូមិរបស់ CTN ទៅច្រៀងទៅកាលហ្នឹងខ្ញុំច្រៀងបទសទ្ធីស្រុកស្រែច្រៀងអីលេងជាមួយពូសុគាលេងជាមួយបងស្រីជីពូប៊ីជីលេងចឹងទៅពាក់ខ្សែកប៉ុណ្ណឹងកាលខ្ញុំលេងហ្នឹងនៅសាលាបឋមស្មៅខ្ញីសាលាបឋមសិក្សាស្មៅខ្ញីនៅខេត្តតាកែវចាបាទលេងទៅលោកតាវីកទ័របាទគាត់ឃើញថាខ្ញុំអូនពិតជាមានសមត្ថភាពបាទមានសមត្ថភាពហើយមួយទៅរៀង7ពោចហើយឈួតបានសម្រេចអញ្ចឹងទៅគាត់យកមកបោះបណ្ដាលឲ្យបានមកគូពីអ្នកកូនគាត់បាទអញ្ចឹងទៅឈួតដល់សប្តាហ៍ថ្ងៃបាទចាប៉ុន្តែកញ្ញារត់ឈួតនេះថាឈួតមានប្រយោជន៍ចង់និយាយថាគាត់មើលទៅគាត់មានសមត្ថភាពច្រើនជាពិសេសធ្វើឲ្យទស្សនិកជនដែលទស្សនានៅសកម្មភាពដូចជាការកំ pl ែងមកគាត់មើលទៅគឺថាសើចទៅតាមគាត់ចាប៉ុន្តែមិនមែនឈួតទៅតាមគាត់នោះទេចាអ្វីដែលនាំឲ្យប្អូនមានសេចក្តីក្លាហានឈួតយ៉ាងដូចនេះឈួតរហូតសេចក្តីក្លាហាននឹងថាឆ្នៃប្រឌិតកំ pl ែងធ្វើឲ្យគេសើចហ្នឹងចាសួរខ្ញុំចាសួរធ្វើម៉េចឲ្យបានឆ្នៃគេសើចបាទតែការឆ្នៃគេសើចនេះគឺពិបាកណាបងហើយមិនស្រួលទេចឹងបានថាពីក្មេងមកខ្ញុំ
ចឹងនិយាយថាខ្ញុំមិនទាន់ចេះដឹងអីច្រើន ចាកញ្ញារតយើងឃើញនៅក្នុងคลิปវីដេអូនៅក្នុងកម្មវិធីរាត្រីកំសាន្ត CPN ណាកាលនោះគឺឆ្នាំ2011ប៉ុន្តែនាយចើមើលទៅគឺទូចមើលទៅជាលក្ខណៈកូនក្មេងក្មេងមែនតើចាមិនមុខអត់ដូចឥឡូវអញ្ចឹងណាមុខអត់ដូចឥឡូវហ្នឹងមិនទាញទៅផ្សេងឆ្កុយទៅ ចា បាត់តូចខ្ញុំមួយយ៉ាងធំខ្ញុំមួយយ៉ាងតូចជូតវាមួយយ៉ាងផ្សេង ខ្ញុំឃើញមុខនេះខ្ញុំមានអារម្មណ៍ថាដូចជាខុសគ្នាឆ្ងាយមែនតើពីឥឡូវនេះចាបាទចាហើយពេលនោះពេលដែលយើងចេញទៅសម្ដែងដំបងភ្លាមយើងអារម្មណ៍យើងមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលដែលថាយើងចាប់ផ្ដើមសម្ដែងភ្លាមបានសម្ដែងនៅក្នុងទូរទស្សន៍អីចឹងចាបាទមានអារម្មណ៍ថាហើយក៏មិនបងហើយដែរហ្នឹងតែខ្ញុំគិតថាខ្លួនឯងធ្លាប់ច្រៀងឯដែរពីក្មេងខ្ញុំមកខ្ញុំធ្លាប់ធ្វើឆាកខ្លួនឯងច្រៀងមនុស្សក្រោបដល់ស្វាយកាប់អស់ហើយស្វាយដល់ល្បែកអីម៉ៃជេររាល់ថ្ងៃកាប់ធ្វើឆាកធ្វើអីគូមុខកំ pl ែងគូច្រៀងអីមកអែមកខ្ញុំដែរអញ្ចឹងខ្ញុំធ្លាប់ចឹងទៅខ្ញុំធ្លាប់ឡើងច្រៀងឡើងអីឆ្លងកាត់ពីពុកម៉ែបងប្អូនធ្លាប់មើលគ្នាខ្ញុំអត់ទៅភ័យទេតាំងចិត្តខ្លួនឯងតែអត់ភ័យតែសោម3ថ្ងៃមុនហើយខ្ញុំហ៊ានឡើងហ្នឹងឡើងទៅឈួតបានម្ដេចខ្ញុំចឹងទៅពិបាកថាបងការលេងកំ pl ែងពិបាកត្រូវការសោមមួយថ្ងៃមុនចឹងទៅថ្ងៃសៅរ៍ត្រូវថ្ងៃសៅរ៍លេងចឹងសោមថ្ងៃសុក្រទៅដល់ថ្ងៃសៅរ៍សោមត្រូវមុននឹងលេងត្រូវសោម 4-5 ដងទៀតមកបានឡើងហ្នឹងទៅឲ្យលោកតាវីទ័រគាត់តម្រូវមើលអត្តចរិតតួដូចតួខ្ញុំចឹងក្មេងចឹងធ្វើម៉េចឲ្យហៅគេចាស់ថាហៅគេអាចាស់គាត់ចាស់ហ្នឹងហៅអាប្រូធីអីមានតែធ្វើដាក់ខ្ញុំធ្វើចាស់ចឹងទៅគាត់មើលតាមចរិតតួខ្ញុំហ្នឹងទៅមួយគ្រឿនមួយក្រូចចឹងទៅត្រូវឈួតមកដុំហ្នឹងទៅតែមានគេអប់រំមកដុំផ្សេងគាត់តែត្រឹមត្រូវតែពួកខ្ញុំទៅឆ្កុយទៅចានេះគឺជាឈុតឆាកមួយដែលនាយជើមបានដើរតួជានេះគឺនៅកូនជាតួកូនក្មេងណាចានៅក្នុងនេះអាចចាំទេថាសំដែងជាថាយ៉ាងម៉េចដែរយើងក្មេងខូចឬក៏ក្មេងត្រឹមត្រូវចាក្មេងត្រឹមត្រូវបងកាលហ្នឹងក្មេងត្រឹមត្រូវក្មេងត្រឹមត្រូវអត់តក្មេងខូចទេណោះចាយើងឃើញថាការសម្ដែងរបស់នាយជើមគឺមានការវិវត្តទៅមុខជាលំដាប់ជាពិសេសសម្ដែងគឺថាហាក់ដូចជាមិនជាន់គ្នាកញ្ញារតថាយើងមើលពីមួយសប្តាហ៍ទៅមួយសប្តាហ៍មើលទៅចេះតែមានការតាក់ទាញអតិថិជនចាតាក់ទាញទូរទស្សនិកជនបានច្រើនចាហើយនេះខ្ញុំឃើញថាក្រៅតែពីការសម្ដែងជាតួបែបក្មេងក៏មានសម្ដែងជាតួមនុស្សចាស់ឬក៏តួជាតាឥសីអីចឹងចានៅពេលនោះតើយើងត្រូវផ្លាស់ប្ដូរអត្តចរិតយើងឬក៏ពាក្យពេចន៍ឬក៏កាយវិការយ៉ាងម៉េចខ្លះដើម្បីឲ្យតម្រូវទៅតាមតួអង្គដែលយើងសម្ដែងនោះចាបាទប្រឹងប្រែងហើយក៏មានការទូមានលោកពីលោកតាពីបងដែលចាក្រុមជាមួយគ្នាណាបាទបងពាក់មីក្រូចគ្រឿនជាបងតាស៊ីតាស្លេកជាតយអ៊ីតបងញងអីគាត់ចេះប្រាប់មួយម៉ាត់ម្នាក់ធ្វើចេះចាស់ចេះឲ្យកើតចឹងគេធ្វើតាមគាត់ខ្ញុំខំប្រឹងប្រែងធ្វើតាមមនុស្សបងបាក់ណាបងមិនធ្វើអត់ត្រូវទេខ្ញុំធ្វើចាស់ពិបាកណាស់ហើយធ្វើក្មេងមិនសូវអីទៅធ្វើចាស់ពិបាកបន្តិចចឹងទៅក្រូចប្រាប់តិចទៅបងមីប្រាប់តិចទៅលោកតាបដៅតិចទៅធ្វើបានសម្រាប់ថ្ងៃនេះទៅអូទៀតកញ្ញារតទៀតហើយចានេះខ្ញុំមានចម្ងល់មួយទៀតពាក់ព័ន្ធទៅនឹងនៅពេលដែលឡើងសម្ដែងដូចថាយើងមានការរៀបចំជាប៉ារ៉ូឬក៏រៀបចំជាសាច់រឿងឲ្យមុនហើយអញ្ចឹងនៅពេលដែលសម្ដែងយើងនេះថាមានតម្រូវឲ្យថាមានយើងមានដងខ្លួនឯងបន្ថែមទៀតថាបញ្ចេញបញ្ចូលឲ្យខ្លួនឯងបន្ថែមទៀតឬក៏យ៉ាងម៉េចដែរចាបាទការបញ្ចេញបញ្ចូលគឺបញ្ចេញបញ្ចូលថែមលោកតាគាត់ទៅសេសាច់រឿងយ៉ាងល្អប្រណិតមកហើយអញ្ចឹងទៅក៏បងពាក់មីគាត់យកមកប្រជុំជាមួយនឹងក្រុមទាំងអស់ហើយដាក់តួនីមួយត្រូវខ្ញុំទៅជួយចាស់អញ្ចឹងទៅតួស្ទៀវឬក៏តួក្មេងហាត់កាវអញ្ចឹងទៅចានឹងហើយបំបែកខ្លួនឯងទៀតខ្លះគាត់ថាដាក់តួបំបែកខ្លួនឯងបំបែកមិនទៅបែកឲ្យត្រូវសាច់រឿងហ្នឹងហើយឲ្យស៊ីនឹងសាច់រឿងហ្នឹងកុំឲ្យបច្ចាប្រធានសាច់រឿងហ្នឹងអញ្ចឹងត្រូវមិនត្រូវខ្ញុំដៃគូជាមួយក្រូចឬក៏ដៃគូជាមួយបងផ្សេងទៀតអញ្ចឹងត្រូវការសមទៅពីអ្នកនឹងសមមិនឲ្យត្រូវចង្វាក់គ្នាហើយមកបូកសមជាមួយនឹងក្រុមទាំងអស់គ្នាវិញបានត្រូវគ្នាខ្ញុំសុំសួរផ្នែកកំណត់ការគិតរបស់អ្នកកំ pl ែងបន្តិចនៅពេលដែលយើងបំបែកយើងឆ្នៃហ្នឹងយើងគិតយ៉ាងម៉េចយើងគិតថាដូចម៉េចបានធ្វើឲ្យគេសោចចំពោះយើងហ្នឹងយើងគិតថាឆ្នៃយ៉ាងម៉េចទៅធ្វើឲ្យគេសោចហ្នឹងគិតថាឆ្នៃរកពាក្យឈួតឲ្យបានច្រើនហើយ
បើទូល្អរកពាក្យល្អឲ្យបានច្រើនទូឈួតរកពាក្យឈួតឲ្យបានច្រើនការធ្វើឲ្យគេសើចពិបាកណាស់បងស្រួលទេអញ្ចឹងមិនស្រួលហ្មងមិនស្រួលហ្មងមិនយើងអាចបានលើកឡើងថាការដែលធ្វើឲ្យគេសើចគឺមិនស្រួលប៉ុន្តែទូរទស្សនិកជនភាគច្រើនគឺមើលឲ្យគាត់សើចអញ្ចឹងតើពេលនោះយើងមានគំនិតយ៉ាងម៉េចហើយក៏ដូចជាគោលបំណងរបស់យើងគឺចង់ធ្វើឲ្យអ្នកទេសនាគឺសើចហើយនៅពេលដែលគាត់សើចអញ្ចឹងយើងទទួលបានភាពជោគជ័យហើយបាទប៉ុន្តែយើងនឹងធ្វើអ្វីបន្តបន្ថែមទៀតដើម្បីថាធ្វើយ៉ាងណាឲ្យគាត់មើលយើងហើយគាត់នៅតែថាមិនធុញទ្រាន់ជាមួយនឹងសកម្មភាពរបស់យើងនោះចា៎យើងកុំឲ្យពុកម៉ែកូនធុញទ្រាន់យើងកុំនិយាយរនឹកពាក្យកុំឲ្យដែលកុំឲ្យសាមកុំឲ្យលេងទៅជ្រុលហួសពីការចាក់ធានសាច់រឿងលេងដូចតែខ្ញុំក្មេងអញ្ចឹងចាហើយដូចហៅពូបងហៅអាអញ្ចឹងខ្លះពុកម៉ែបងប្អូនខ្លះយល់ច្រឡំថាខ្ញុំបន្លំដូចជាមែនតែនគឺមុននឹងការខ្ញុំសម្ដែងហ្នឹងគឺសុំទោសអស់លោកពីលោកតាស្លេកស្មាទោសគាត់កុំឲ្យខ្ញុំធ្លាក់នៅរੂធ្លាក់អីសុំទោសឲ្យអស់ហើយអញ្ចឹងមិនថាស្មាទោសនេះជាការសម្ដែងសាច់រឿងទេអញ្ចឹងពុកម៉ែបងប្អូនកុំយល់ច្រឡំថាខ្ញុំបន្លំឬក៏អ្វីតែឆ្លើយទៅលើបើអីទេមុននឹងខ្ញុំសម្ដែងគឺខ្ញុំសុំទោសអស់ចាកូនម៉ែកូនឪឲ្យជួយកុំឲ្យខ្ញុំបាបអសោះពាក្យសម្ដីថាការធ្វើឲ្យបងប្អូនសើចព្យាមរនឹកហ្នឹងពិបាកតែនៅពេលដែលយើងឡើងមកលើឆាកសម្ដែងធ្វើនឹងពេលហ្នឹងអារម្មណ៍យើងនៅតែគិតថាពិបាកឬក៏អារម្មណ៍យើងសប្បាយនឹងសម្ដែងនៅពេលហ្នឹងបាទគិតថាពិបាកតែគឺខ្ញុំអត់ទាញថាពិបាកគឺទាញឲ្យស្រួលថាគិតថាឲ្យធ្វើម៉េចឲ្យតាមដំណើរទៅហ្មងចាពិបាកដែរនឹងបងតែធ្វើម៉េចប្រឹងប្រែងកុំឲ្យគិតថាខ្លួនកុំឲ្យបាក់ទៅធូរទៅហ្មងចាប្រឹងប្រែងឲ្យទូហ្មងចាកញ្ញារត់ឃើញថាគាត់ជាតារាកំ pl ែងនិយាយសូម្បីតែនិយាយក៏ធ្វើឲ្យពួកយើងសើចដែរចាហើយសង្ឃឹមថាទូរទស្សនិកជនដែលទស្សនាកម្មវិធីថ្ងៃនេះគឺនឹងបានសើចសប្បាយជាមួយនឹងភ្ញៀវកិត្តិយសរបស់យើងប៉ុន្តែនៅខណៈនេះគឺសូមអនុញ្ញាតសម្រាប់បន្តិចសិនជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតចា